បាទហ្នឹងហើយអឺតាមសំណូមពរបងប្រុសម្នាក់គាត់ថាឲ្យធ្វើវិធី block block friend នៅក្នុង Telegram ឲ្យមើលផងបាទហ្នឹងហើយវិធី block ឬក៏ block មិត្តរបស់យើងនៅក្នុង Telegram ហ្នឹងបាទហ្នឹងហើយបាទអញ្ចឹងបងប្អូនយើងទាំងអស់គ្នាយើងទៅមើលទាំងអស់គ្នាបាទបាទហ្នឹងហើយជាបឋមគ្នាចូលមកកាន់ត្រង់កន្លែង app Telegram របស់យើងណាបាទហ្នឹងហើយធ្វើការចុចមកបាទបាទហើយក៏បន្តមកទៀតយើងធ្វើការជ្រើសនៅមិត្តរបស់យើងអ្នកណាដែលយើងចង់ធ្វើការ block នោះបាទហ្នឹងហើយយើងធ្វើការ block បាទឥឡូវខ្ញុំឧទាហរណ៍ថាម្នាក់នេះចុះបាទបាទអញ្ចឹងបន្តមកទៀតបន្ទាប់ពីយើងចូលមកក្នុងហៅថា Telegram របស់គាត់ហើយយើងធ្វើការចូលមកចុចចំត្រង់កន្លែងរូប profile របស់គាត់យើងធ្វើការចុចមកបាទបាទហើយក៏បន្តមកទៀតបងប្អូនមើលទៅខាងលើមើលទៅខាងលើមានសញ្ញាចុច3ចុច3យើងធ្វើការចុចមកបាទបន្តមកទៀតយើងមើលមកចំកន្លែងទី2ពាក្យថា block user បាទយើងធ្វើការ block user យើងធ្វើការចុច block មកបាទហ្នឹងហើយចុចមកបាទបន្តមកទៀតយើងចុចតង់ទី2ទៀតយើងធ្វើការចុចមកបាទ block user បាទបាទគ្រាន់តែបែបប៉ុណ្ណេះជាការស្រេចហើយមើលទាំងអស់គ្នាហើយក៏បើសិនជាយើង block ហើយគាត់ក៏ធ្វើការ call មករកយើងក៏មិនបានឬក៏ chat មករកយើងក៏មិនបានដែរបាទដូច្នេះហើយបើសិនជាយើងធ្វើវិធីនេះបើសិនជាយើងចង់ផ្ដាច់ការតាក់ទងជាមួយអ្នកណាគឺវិធីនេះគឺស្រួលបំផុតបាទហ្នឹងហើយបាទបាទហ្នឹងហើយខាងដើមដែលបង្ហាញយ៉ាងម៉េចហ្នឹងគឺជាវិធី block បរិការតាក់ទងបាទក៏ប៉ុន្តែបើសិនជាយើងគឺយើងបើកគាត់ដើម្បីតាក់ទងគាត់វិញហ្នឹងគឺយើងក៏មានវិធីបើកដូចគ្នាដែរមើលទាំងអស់គ្នាបាទបើយើងចូលទៅមើលទាំងអស់គ្នាបាទបាទអញ្ចឹងបន្ទាប់ពីយើងចូលមកកាន់ profile អ្នកណាម្នាក់ដែលយើងធ្វើការ block ហើយបាទបើអញ្ចឹងបងប្អូនមើលទៅខាងលើចំត្រង់កន្លែងអាចុចចុច3នេះធ្វើការចុចមកបាទអញ្ចឹងបន្តមកទៀតបងប្អូនមើលមកចំត្រង់កន្លែងពាក្យថា unblock user បាទយើងធ្វើការចុចមកចុចដើម្បីបើកវិញបាទបាទហ្នឹងហើយគ្រាន់តែប៉ុណ្ណេះជាការស្រេចហើយយើងចង់បិទក៏បានយើងចង់បើកក៏បាននេះគឺស្រេចតែយើងទេបាទបាទហ្នឹងហើយបន្ទាប់ពីមើលវីដេអូរួចរាល់ហើយមិនយើងទាំងអស់គ្នាធ្វើបានទេបាទហ្នឹងហើយបើសិនជាបងប្អូនណាដែលគាត់ធ្វើបានហើយជួយធ្វើការចុច like follow ឬក៏ comment ម្នាក់មួយផងបាទហ្នឹងហើយ OK អរគុណច្រើនបាទ។